បងគ្រុនអើយ ហៅឡូអ្នកមេម៉ាយកូនមួយជួយដូចបំបែងគ្រាប់ ម៉ែបងប្អូនឯងណាអូយ អាប៉ោយ ម៉ែមើលលេងឆាតមកញ៉ែខ្ញុំ អន ឯងមិនញ៉ែទៅខ្ញុំទេញ៉ែដល់ណាណានទៀតម៉ែមើល ញ៉ែខ្ញុំទៀតពួកឯងមើល អូអានេះញ៉ែទាំងម៉ែទាំងកូនមកហើយ គាត់តែមកខ្ញុំណាហើយគាត់និយាយថាសួរខ្ញុំនឹងសុខសប្បាយអត់ញ៉ាំបាយនៅហើយអាសាញ៉ាំបាយផងប្រយ័ត្នឈឺដល់ពេលនិយាយគ្នាយូរយូរទៅសារភាពថាស្រឡាញ់ខ្ញុំយូរហើយ អូនឯងកុំប្រកាន់វាអូនណាអាប៉ោយវាទៅរើមសិនហើយតាចូលឆ្នាំមានទៅស្រុកណាមានទៅលេងផ្ទះម៉ែណាម៉ែយំរវារហូត ឥឡូវខ្ញុំអត់ហ៊ាននិយាយទេណាព្រោះខ្លាចលឺទៅអុយខូចចិត្តណាបង ឥឡូវបងសុំទោសអូនទៅសំខាន់យើងធ្វើការណាធ្វើការកុំប្រកាន់មកវាអានោះឈួតហើយវារស់នៅថ្ងៃវាខុសប្រកអីច្រើនណាប៉ោយអញ្ចឹងអូនណាយើងថតថ្ងៃទី23ជាងនៅក្រុងប៉ោយប៉ែត ចានៅប៉ោយប៉ែត ហើយចាំបងនាំណៃទៅដេកនៅសន្តាគារលំដាប់ផ្កាយ5និយាយទៅលំដាប់លេខ1នៅក្រុងប៉ោយប៉ែតហ្នឹងផ្កាយ5ផ្កាយ5ជាងនៅនោះ មែនអីបង ហើយទៅនាំឯងហូបមកហូបឆ្ងាញ់ឆ្ងាញ់បាទនៅកន្លែងគេថា Blue Sky រត់ហ្នឹងឆ្ងាញ់មកហូបគ្រប់មុខគ្រប់រសជាតិគ្រប់ជាតិសាសន៍ គឺដល់អែមហ្មងពីដល់ម៉ែកូនអញ្ចឹង ទៅជាមួយបងអាប៉ោយវាទៅថតដែរតើ មិនទេយ៉ាងតិចឃើញមុខខ្ញុំអៀននៅ អត់អីទេបងជួយលាក់បងមិនប្រាប់វាទេ ប៉ុន្តែបើខ្ញុំអត់និយាយមិនអីទេបងណា OK ប៉ោយប៉ែតណាហើយតនេខ្លាំងណាបង ណែទៅ អមេអាការបំផ្លាញម៉ែឪបំផ្លាញគ្រួសារអាបំផ្លាញបងប្អូនហ្នឹងអត់តពេញស្ទេណា ណៅ ហើយឈួតជាប្អូនអាចញ៉ាយគេទាំងម៉ែទាំងកូនណាប្អូនណាហេទេតែញ៉ាយម៉ែគេទេតែញ៉ាយកូនគេញ៉ាយកូនគេញ៉ាយម៉ែគេទៀត មនុស្សមានស្នេហាខុសដែរ អញមកជើបត់កលើហែងហើយមុននឹងញ៉ាយគេហើយមួយសម្បុរឯងផងហើយមួយអង្គនេះគោឯងផងសល់ស្បែកឆ្អឹងហើយឯងលុយកាក់ក៏គ្មានមករៀលជិះម៉ូតូបងមលួសមលួសគេម៉ូតូមលួសតដាច់ផងបាត់ម៉ូតូហើយតែញ៉ាយណាណានកូនអ៊ីតកូនគេគេរកលុយបានមើលទាំងម៉ឺនគេរវល់ណាស់គេប្រៀបដូចត្បូងពេជ្រចឹងហើយនេះត្បូងចបឥឡូវធ្វើការសិនថ្ងៃ20ជាង23ជាងទៅថតមួយអញទៅប៉ោយប៉ែត ទៅមុន ណា ទៅមុនទៅរកជីទៅតាមក្រោយកុំឲ្យទៅមួយគេគាត់គេបែរអារម្មណ៍ ហើយបានអីទៅ ឡានឈ្នួលឡើងក្រុងគាត់អីទៅប៉ោយប៉ែន អាសាំងប៉ោមិនដល់ណាទេប្រកាញ់ឲ្យវាមកជាមួយវាអត់មកជាមួយវាថាវាជឿរំខានយើងហើយវាមកថត មិនអញ្ចឹង មិនចឹងពូ បងស្អីវាអារឿងវាញ៉ែណឯង លោក ហើយណាបងអត់ដល់ណា ដល់ពលិនហើយ ចំអមិនបានទៅបលីនហោះវាបងឯងទៅណាវិញ នៅក្រុងប៉ោយប៉ែន ក្រុងប៉ោយប៉ែតណាមានបលីនហោះបងហ៎ មានតើមានមួយគ្រឿងនេះ អាយន្តហោះគេតាំងមកសន្តាគារហ្នឹងមែន ហ្នឹងហើយ អាបកាច់យន្តហោះដាក់តាំងអាបលីនហោះ ហ្នឹងហើយ មកអាកន្លែងចំណតកន្លែងគេដឹកភ្ញៀវដាក់សន្តាគារនេះមក នោះហ៎ ហើយនេះពលមែនឯងបើឯងមកឯងប្រាប់គេមកប្រាប់អញមកគេឲ្យឡានទៅយកបាត់ហើយឯងមកខ្លួនឯងចឹងអស់លុយនៅនេះឡានហាងសន្តាគារហ្នឹងគេទៅដប់យើងមកដល់សន្តាគារហើយយើងចង់ទៅណាគេដប់យើងទៅនោះទៀតដើរលេងមកក្រុងផៃប៉ែតនេះអត់អស់លុយមួយរៀល អញ្ចឹងយើងឲ្យខាងស្ថាគារជួយចេញថ្លៃកង់3វិញមក ខ្ញុំក្បាលឯងឯងភ្លើខ្លួនឯងឯងមកខ្លួនឯងហ្នឹង អញ្ចឹងបើយើងចង់ទៅពេញវិញខាងស្ថាគារជូនតអត់ ជូនត្រង់ពេញ ជូនទៅពេញណា 37គេជូនមកក្រុងផៃប៉ែតនេះ ចា អានេះមកចូល នោះ404នេះនេះបងនេះ ស្គាល់ហើយសន្តាគារលំដាប់ផ្កាយ អីប្រាំង គេដែរអត់មានចាក់សោណាមួយ ស្កេនស្កេនស្កេន អូ តាកូនណាណាអេអីម៉ែមកដែរដែរ ទីទៅមួយទៅ ទុកផ្សេងគ្នា ទុបផ្សេងគ្នាតាឲ្យបាយមកតាមខ្ញុំទៅ ហើយលោត្រូវការសម្រាប់ជុំគ្នាទៅកុំឲ្យវាអុកស្ងាត់ទេ អរេអរេទុបពីប៉ុណ្ណានេះស្ងាត់ស្អី បើមានអីចាំបាច់ប្រាប់បងមកនៅ ចាអីហ៎អូយកូនម៉ែអើយម៉ែកូនអើយធំម្លេះកូនហើយនេះអូន ណាម៉ាអូយ មានកន្លែងឆុងកាហ្វេទីកូននេះមីអូន បន្ទប់គេមានពីរសងខាងបន្ទប់គេងហើយបន្ទប់ ទុបគេឲ្យធំធំ ធំណា ប៉ុណ្ណានេះកូននេះជក់ជ្រាបអូយ ម៉ាក់ម៉ាញ់ នេះខោ សាគេផ្កាយ5ធ្លាក់ខោដល់ មកចូលវាជើងខោវាមិនស្គាល់ផ្កាយ5ណាអូយមីអូនហើយមកមិញគេឃើញអត់ទេនោះ គេឃើញមកកូនឃើញអី ទិញមកហើយម៉ែអត់ជួយប្រាប់ផង ប្រាប់ឯងនឹងប្រាប់ឃើញឯងមិនប្រាប់ ចុំបងប្អូនអើយមានក្បាលឌីជាងក្រៅគេទៀតបងប្អូនរបស់ណាគួរប៉ះចំប៉ះណាត្រូវអង្គុយចាំអង្គុយណាត្រូវស៊ីចាំស៊ីបងដាច់មែនតើណាបងដើរមើលស្រួលបងអាកុំដើរពេះផ្ដាស់មុនជន់មើលផងឯងកន្លែងស្រាក្លុកស្រាកលែងគេនេះដូចជាក្រានបាយនៅផ្ទះ មានមកកំ pl ដូច ក្នុងភូមិគ្រឹះមួយអញ្ចឹង អូយ បន្ទប់គេស្អាតម្ល៉េះទេ អូយកូនអើយបន្ទប់ចូលមកឡើងត្រជាក់ចង់អាសាក់ពុកលំដាប់កាយ5គេមើលឡើងកាយប្រហែល សាមើលលាក់មើល បងប្អូនកុំស្រក់ទឹកមាត់បាទសំបីខ្ញុំនឹងអង្គុយមុខនេះអត់តន់ហ៊ានហូបទេព្រោះអីមើលឲ្យឆ្អែតសិនបាទតែយើងហូបអស់លែងបានមើលហើយចាំមកបងអាបងមកហូបគេឡើងពេញតុកមកហូបគេសតឆ្ងាញ់ឆ្ងាញ់មិនស៊ីនោះហែមកស៊ីបាយទឹកស៊ីអ៊ូ អត់ទេឲ្យអស់ការចំណាយគេបន្ថែមទៀត អស់ការចំណាយអាម៉េចអាបុយខាងសន្តាគារបេតបើកនឹងគេឲ្យយើងហូបអាយ៉ាអាមកនេះបាយនេះស៊ី នេះបងកពើប្រៃ ចំបងកពើប្រៃ ខ្ញុំមានបាយពងកពើប្រៃទៀតអញធ្លាប់ទៅលឺពងទាប្រៃនេះមានពងកពើប្រៃអូស្គួតមែនតើអញឥឡូវបងជៀកម្ដងទៀតណា ចា ទូអនឯងមកអាបុយប្តីប្រពន្ធញ៉ាយើងមកលេងអាបុយប៉ែហ្នឹងទៅ ចា បន្ទប់គេស្អាតអញ្ចឹងយើងមើលឃើញវាតំណងដែរយើងប្តីប្រពន្ធបង្កើតអនុស្សាវរីយ៍មួយឲ្យវាផ្អែមល្ហែមលក្ខណៈប្តីប្រពន្ធយើងក្របមួយបង្កើតដែរទៅប៉ុណ្ណឹងទៅត្រៀម ធ្វើមាត់អីចឹង ណាមកកុំឲ្យស្លាប់បានហើយ ហើយរំបន្តិចដីពុនណា ប្តីប្រពន្ធអត់នេះ and action អូយអត់ទេអាណាលេងចឹងហ៎ អថៃ ឡើងយកដៃមកចាប់ដើមទ្រូងខ្ញុំហ៎ កុំមកបើយ ខ្ញុំច្រឡំដៃស្មានតែគ្នាឯង នេះអាបកាច់ទៀតឯង ទៅសុំទោសទៅ ច្រឡំដៃណាបើឯងថាឲ្យមកក្របលេងមែនណាដាក់មកចាប់ពេញមួយដៃហ្មង អញឲ្យឯងដាក់ដៃលើស្មាប្រពន្ធឯងនេះតួប្រពន្ធគេនេះឯងគេតួសំដែងអានេះ លេងមកថនចឹងមកសំដែងនឹងសំដែងខ្ញុំមិនមកលេងមែនតើចឹងហ៎ ប្រពន្ធឯងណាឯងអាយ៉ាស់ក្បាលលើអា ខ្ជិលថតហ៎បង ច្រឡំដៃសុំទោសសុំទោស វាមិនសូវបានថតមួយទូថៃអត់អានោះវាភ័យភ័យទេអានេះតំកា ភ័យភ័យឯងរកឃើញម៉េច ទៅត្រៀមមើលមុខគ្នាអូនញឹមទៅអីទៅ ខ្ញុំមកចេញមកបើមិញ ទៅសម្រួលអារម្មណ៍ទៅអូនបងឲ្យយើងមកថតឆ្ងាញ់អូនបយសែតពីពេញមក ខ្ញុំអាណិតមកឯងនេះ And action អូយបាយមកខ្ញុំលែងថតមែនតើណាលេងទៀតហី មិនទៀតអី ចាប់ខ្ញុំទៀតហីហ្នឹងលេងអីចឹងម៉ែហ្នឹងខ្ញុំមកថតហ្នឹងមកថតហ្នឹងមិនមែនម៉ែមកលេងខ្សែលើខ្ញុំចឹងហ៎ អាចច្រឡំដៃរហូតចឹងបងហ៎តួគេមិនពុនឯងមែនតើណាបង ខ្ញុំប្រាប់ហើយ មរុំមកបងផ្លែឲ្យមកច្រឡំចូលមកចូលចូលចូលមកចូលមួយអញបានមកចុចឲ្យច្រឡំអីច្រឡំមកដៃណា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 កញ្ញាមើលដៃណាបងប្អូននេះគឺជាបាទទេសភាពនិងទស្សនភាពបាទនៅលើសន្តាគារ Bed Work បាទក្រុងប៉ៃប៉ែតគឺថាពិតជាស្រស់ស្អាតពិតជាទំនើបស៊ីវិល័យយើងមើលឃើញក្រុងប៉ៃប៉ែតគឺទាំងមូលតែម្ដងបាទជុំវិញតែម្ដងបាទ360 degree អញ្ចឹងបងប្អូនមានដំណើរកំសាន្តមានការងារឬមួយក៏មានការឆ្លងកាត់មកក្រុងប៉ៃប៉ែតបងប្អូនណាកុំភ្លេចសន្តាគារ Bed Work ហើយបើនិយាយពីម្ហូបវិញណាមានទាំងម្ហូបខ្មែរម្ហូបថៃម្ហូបជប៉ុនម្ហូបកូរ៉េម្ហូបចិនម្ហូបអឺរ៉ុបគឺមានទាំងអស់ហើយទីថាលំដាប់ផ្កាយ5ហ្នឹងម្ហូបថ្លៃអត់ថ្លៃទេបងប្អូនហើយមានទាំង12000មានទាំង30000មានទាំង50000ខ្ញុំស្មានតែថ្លៃបងប្អូនហើយមានណាតាមពិតទៅតម្លៃសមរម្យដូចតែយើងទូទៅតានិយាយទៅសន្តាគារ Backburger គឺឲ្យបេះលើបេះហ្មង បងប្អូនបើនិយាយពីរឿងបន្ទប់វិញគឺថាធំទូលាយផាសុកភាពខ្លាំងមែនតែនតែម្ដងហើយបើនិយាយពីរឿងអនាម័យវិញអែមហើយបន្ទប់គេងបន្ទប់ទឹកចាគឺថាផាសុកភាពខ្លាំងមែនតែនតែម្ដងអូនចង់ឆុងមីឆុងកាហ្វេអីគឺអែមហ្មងហើយបងប្អូនកុំគិតថាអូនលំដាប់សន្តាគារផ្កាយ5ហ្នឹងថ្លៃអត់ថ្លៃទេបងប្អូនណាចាគឺមានតាមតម្លៃតាំងពី70ឡើងទៅបងប្អូនអញ្ចឹងបងប្អូនដែលគាត់ជិះកាត់ក្រុងប៉ោយប៉ែតហ្នឹងគឺអាចចូលមកសម្រាកគឺចូលមកលេងអីបានបងប្អូន ស្រួលរកទេបាទនៅជាប់ផ្លូវជាតិលេខ5បាទអែបនឹងសាលាក្រុងប៉ោយប៉ែតបាទនៅទល់មុខហ្នឹងបាទបងប្អូនមើលមកឃើញបាទឃើញថាគារខ្ពស់ស្រួលចំណាំមកក្រុងប៉ោយប៉ែតមានតែមួយគឺមានយន្តហោះនៅទល់មុខសន្តាគារផ្ទាល់តែម្ដងហើយបងប្អូនថាខ្ជិលមកដល់ចង់ឆែកពីពេញមកអញ្ចឹងណាអាចឆែកនៅក្នុង page Blue Sky ឬមួយក៏ឆែកក្នុង Google បាទឆែកមើលនៅក្នុងហ្នឹងមានតាគេដាក់ថាថាគេបេតដូចជា Blue Sky ហ្នឹងទៅបាទឃើញថានៅណាអីណាបងប្អូនអាចមកដល់ឬអាចឆាតទៅខាង page របស់ Blue Sky ហ្នឹងទៅបាទដើម្បីមានក្រុមការងារតាក់ទងយកឡានទំនើបទៅយកបងមកស្នាក់នៅសណ្ឋាគារ Bed តែម្ដងបងងាយស្រួលខ្លាំងមែនតើ។